បើគាត់លេចឆ្លៀកខ្សាច់នៅតាមផ្លូវក្នុងតារាងបាល់នៅតារាងផ្ទាល់ខ្លួនអ្នកចង់លេងគ្រប់កន្លែងដែលអ្នកអាចលេងបានអ្នកលេងមិនខ្វល់ពីគូពេលមេឃងងឹតពេលភ្លៀងរបួសជង្គង់របួសច្រមុះតែអ្នកនៅតែជំនះគ្រប់ឧបសគ្គអ្នកនៅតែបន្តលេងរហូតដល់ចំណុចនេះសូមស្វាគមន៍មកកាន់ Tiger Street Football នេះគឺជាទីលានរបស់អ្នកនៅទីនេះជឿជាក់ថាយើងអាចធ្វើបានក្រុមជើងឯកនឹងមានឱកាសប្រកួតផ្ទាល់ជាមួយតារាបាល់ទាត់លំដាប់ពិភពលោករង្វាន់សរុបរហូតដល់ $50,000ចូលរួមទស្សនាការប្រកួតនៅថ្ងៃទី25 26ខែមករាឆ្នាំ2020នេះជួបគ្នាក្នុងបរិវេណដីឡូជិតសណ្ឋាគារកាស៊ីណូកាយ5ក្រុងបោយប៉ែតជាមួយវត្តមានកម្ពុជាតារាចម្រៀងជួបជាមួយខ្ញុំបាទព្រាបសវ៉ាខ្ញុំបៃសោភីខ្ញុំណុកបៃរិតខ្ញុំសូណូខ្ញុំវីឌីណេខ្ញុំបាទឌួងរៈសិទ្ធខ្ញុំឆាន់ណានិចខ្ញុំនីរតនាខ្ញុំបាទវងតារារតនាខ្ញុំខុនវុថាទូរទស្សន៍រះសម័យហងមាស HD TV ផ្សាយផ្ទាល់ចាប់ពីម៉ោង8យប់រហូតដល់ចប់កម្មវិធីនាំមកជូនផ្ដាច់មុខជាពិសេសដោយស្រាបៀរ Tiger វីសាដោយការទទួលខុសត្រូវ